ពីកងកម្លាំងនិងសមត្ថកិច្ចគឺយើងមិនអនុញ្ញាតឲ្យមានការជិះចតទេគឺសូមការយើងយកនឹងការអធិស្ឋានហើយនៅមុខផ្សាររិស័យក៏ដូចគ្នាដែរមុខផ្សាររិស័យក៏យើងមិនអនុញ្ញាតឲ្យចតដែរដូច្នេះសូមឲ្យម្ចាស់យានយន្តទាំងអស់បាទបើបានលឺហើយមានការរៀបរងទៅយករថយន្តទៅខាងក្រៅដើម្បីរកចំណត់សុវត្ថិភាពរបស់លោកបាទដោយសារលើផ្លូវនេះដូចខ្ញុំជម្រាបកំណៅហ្នឹងថាយើងមិនអនុញ្ញាតឲ្យមានការឈប់ចតទេបើយើងទុកផ្លូវនេះសម្រាប់បងប្អូនប្រជាពលរដ្ឋគឺទៅលោកមកកំសាន្តមានជាជាតិអន្តរជាតិលោកអាចដើរកំសាន្តបានបាទខ្ញុំសូមឲ្យម្ចាស់យានយន្តបាទម្ចាស់យានយន្តហើយសូមឲ្យបងប្អូនដែលមានលំនៅឋាននៅលំនៅឋានជាប់ផ្លូវដងផ្លូវប្រទេសសម្បត្តិនេះដូចគ្នាដែរខ្ញុំមើលឃើញថាបងប្អូនកំពុងតែប្រើប្រាស់ចិញ្ចើមផ្លូវសាធារណៈនេះគឺទាំងស្រុងហើយចិញ្ចើមផ្លូវនេះគឺយើងមានប្រវែងប្រហែលជា5ម៉ែត្រពីទីទាំងលំនៅឋានមកដល់នឹងផ្លូវដូច្នេះយើងប្រើ1ភាគ3ឬក៏ប្រើ2ភាគ3ចុះបាទបើ1ភាគ3យើងអាចប្រើបាន2ម៉ែត្របើ2ភាគ3យើងអាចប្រើបាន3ម៉ែត្រអញ្ចឹងតើលោក គេជឿគេប្រែរូបប្រែរូបប្រទេសជាផ្អែម អឺឡើងទៅទិញសម្ភារៈបងប្អូនឬក៏អាចមកកាត់ហើយឬក៏ទៅបានខ្ញុំមើលឃើញថាចៅមួយមួយគឺសូមឲ្យក្រុមការងារជំនួយដែរគឺយើងប្រើប្រាស់អស់ហើយចៅបាទចៅនេះគឺមិនតិចជាង5ម៉ែត្រទេ ខ្ញុំញ៉ាំហូលបែចឹង ប្រើប្រាស់8ម៉ែត្របានហើយបាទបានញ៉ាំ8ម៉ែត្រឬក៏8កន្លះចុះកណ្ដាលដើម្បីឲ្យបងប្អូនយើងបានឆ្លងកាត់កុំប្រើប្រាស់ក្នុងចឹងដល់ប្រើដល់ចៅមិនដល់គេក៏ចូលទិញសម្ភារៈចូលលំនៅ បងចាំតិចតិចណា ចៅបាន អត់យកតែរបស់មួយណា គឺរបស់យើងហើយថ្ងៃស្មើផ្លូវផ្លូវស្មើជើងនេះបាទយើងបានជម្រាបហើយថា